ទស្សនិកជនជាទីមិត្តៃនៅថ្ងៃសប្តាហ៍នេះប្រតិកម្មមរតុង Thiboree Smartong លើកទី44បានតែទីជាចូលរួមរົດប្រណាំងប្រមាណ7000នាក់មកពី15ប្រទេសនិងដំ្បំ អត្តពលិកប្រមាណ700ពលរដ្ឋពី15ប្រទេសបានដំបង់នៅថ្ងៃសុក្របានចូលរួមនៅក្នុងព្រឹត្តិការណ៍រត់ម៉ារ៉ាតុនទីបេរ៉ាម៉ារ៉ាតុនលើកទី44នៅតាមបណ្ដោយដំបង់ឆ្នេរសមុទ្រកាលីលេភាគខាងជើងឆៀងខាងកើតប្រទេសអ៊ីស្រាអែលនេះបើយោងតាមសារព័ត៌មានហ្វិនហូចេញផ្សាយនាថ្ងៃទី11ខែធ្នូឆ្នាំ2021 ពិសាតែវិធីនៃការបង្ការជំងឺកូវីដ19ក្នុងការចូលរួមពីជនបរទេសទៅកាន់អ៊ីស្រាអែលនោះបានបានដាល់ឲ្យអ្នកចូលរួមរត់ប្រណាំងមកពីក្រៅប្រទេសមិនអាចចូលរួមប្រកួតបាននោះទេហើយអតពលឹកបរទេសដែលបានចូលរួមគឺជាអ្នកដែលរស់នៅក្នុងប្រទេសអ៊ីស្រាអែលផ្ទាល់តែម្ដងជ័យលាភីផ្នែកបររោះគឺលោកដានីយ៉ែលមាសាលស៊ីតសញ្ជាតិអ៊ីស្រាអែលដែលបានចំណាយពេល2ម៉ោង17នាទីនិង8វិនាទីស្របពេលដែលជ័យលាភីផ្នែកនារីគឺកីឡាករានីបេអាទីដាឆសញ្ជាតិអ៊ីស្រាអែល គណនីបានចំណាយពេលវេលា2ម៉ោង41នាទីនិង12វិនាទីចីលីភីទាំងពីរទទួលបានរង្វាន់ចំនួន3750ដុល្លារក្នុងម្នាក់ៗព្រឹត្តិការណ៍រត់ប្រណាំងនេះរួមមានវិញ្ញាសាររត់ចំណាយ10គីឡូម៉ែត្រនិង5គីឡូម៉ែត្រកម្មវិធីនេះឧបត្ថម្ភដោយបរី Golden Park បរី Golden Park កម្រង The Natural ស្រស់ស្រឡះធម្មជាតិ